នេះបងប្អូនអើយសកម្មភាពកីឡាករ FBI Soccer School បានវឹកហាត់យ៉ាងខ្លាំងក្លាហើយនឹងបានវឹកហាត់យ៉ាងសស័កសសាំដើម្បីបណ្ដុះនៅត្រពាំងស្នងឫស្សីរបស់កុមារកម្ពុជាដូច្នេះហើយគឺការបង្រៀនដោយលោកគ្រូនីយុទ្ធហើយនិងលោកគ្រូថាវ៉ាត់ឆាយគឺគាត់បានផ្ដល់បេះដូងហើយនឹងអ្វីដែលគាត់មាន គឺគាត់បានផ្ដល់ចំណេះដឹងដល់ណែកូនកូនដែលជាកុមារកម្ពុជា ដើម្បីអភិវឌ្ឍខ្លួនឲ្យកាន់តែរីកចម្រើន ក្នុងវិស័យកីឡាបាល់ទាត់ទាំងស្មារតីនិងណែយុទ្ធសាស្ត្រក្នុងការលេង ដែលធ្វើឲ្យយើងជាឪពុកម្ដាយទទួលបាននៅការកក់ក្ដៅយ៉ាងខ្លាំងពីសាលា FBI Soccer School ទាំងបទពិសោធន៍ទាំងការយកចិត្តទុកដាក់របស់លោកគ្រូលោកគ្រូគឺពិតជាធ្វើឲ្យកូនយើងរីកចម្រើន ក្នុងពេលដ៏ឆាប់រហ័សជាពិសេសគឺបច្ចេកទេសក្នុងការហាត់រៀនបណ្ដើបាល់ត្រេះបាល់ប្រយុទ្ធដណ្ដើមបាល់ចែកចាយបាល់គឺគាត់មានវិធីសាស្ត្រផងគាត់ដូច្នេះហើយបានថាគ្រូល្អគឺសិស្សនឹងទទួលផលល្អសូមថ្លែងអំណរគុណដល់លោកគ្រូទាំងពីរហៅកាត់ថាលោកគ្រូឆាយនិងលោកគ្រូយុទ្ធសូមថ្លែងអំណរគុណនិងអរគុណធំធំ។